Hi, Song Swakoma. See Brooke. That got bad to room to boy young candy, or good prana, that prom chat the prop got, or got bad cheer, got some rat number people young you, but I or good prom, candy got bad mobile, from to know young wing. I got young kid, I got me a cabby catchy tram, but I prom took, I got me an ayuchi but road now. ហើយឲ្យគាត់បានមកជួបជុំយើងវិញយើងអរគុណព្រះអង្គហើយសូមឲ្យអស់លោកអ្នកបងប្អូនបានយកព្រះគម្ពីរមកហើយសូមឲ្យអស់លោកអ្នកបងប្អូនបើទៅក្នុងគម្ពីរជាមួយខ្ញុំនៅក្នុងគម្ពីរហេប្រឺហេប្រឺគឺជាសម្បត់ដែលយើងអាចដឹងថាសាវកមួយណាដែលបានសរសេរអ្នកខ្លះស្មានថាលោកប៉ូលប៉ុន្តែអ្នកខ្លះទៀតស្មានថាបាណាបាសឬ អ្នកដតេទៀតយើងអត់ដឹងពិតប្រាកដប៉ុន្តែនេះជាសម្បត្តិទៅដល់ពួកអ្នកជឿអ្នកគ្រីស្ទៀនដែលជាសាសយូដាដែលបងប្អូនបើយើងមើលនៅទីនេះបានប្រាប់ឲ្យយើងបានដឹងហើយយើងនឹងពិចារណាព្រះបន្ទូលព្រះជាមួយគ្នាខ្ញុំអានម្ដងទៀតនៅហេប្រឺជំពូក 6 ខ 1 នេះជាអត្ថបទដែលខ្ញុំយកមកធ្វើជាប្រធានបទនៅក្នុងខ១នេះឯងដូច្នេះចូលឲ្យយើងឈប់ខាងឯសេចក្តីបឋមសិក្សានៃព្រះបន្ទូលព្រះគ្រីស្ទហើយខំឲ្យបានជឿនទៅមុខដរាដល់ពេញខ្នាតចប់នៅថ្ងៃនេះយើងនឹងពិចារណាព្រះបន្ទូលព្រះអង្គជាមួយគ្នាអំពីភាពពេញខ្នាតខាងព្រលឹងវិញ្ញាណរបស់សត្វ បងប្អូនយើងទាំងអស់គ្នាជាសត្វមែនទេហើយយើងចង់បានភាពពេញខ្នាតដូចជាគ្រូរបស់ផងយើងដូចជាព្រះគ្រីស្ទយេស៊ូមែនទេមិនមែនគ្រាន់តែភាពពេញខ្នាតខាងផ្នែកពលឹងវិញ្ញាណភាពពេញខ្នាតខាងផ្នែកខាងការរស់នៅក្នុងជីវិតដែរពីព្រោះនេះមានឥទ្ធិពលទៅលើសហគមន៍ដែលយើងរស់នៅ អរគុណព្រះអង្គបងប្អូនមើលពាក្យដែលថាឲ្យយើងឈប់ខាងឯបឋមសិក្សានៃព្រះបន្ទូលរបស់ផងព្រះគ្រីស្ទបងប្អូនយើងជឿព្រះអង្គយូរហើយយើងមិនគួរនៅតែរៀនថ្នាក់ដដែលបឋមសិក្សាទេបងប្អូនបើសិនជាយើងនៅតែរៀនដូចយើងរៀនសិក្សាយើងរៀនពីដើមយើងចាប់ដើមថ្នាក់បន្ទាប់វាបឋមសិក្សា ហើយបើអត់ចេះតឡើងអត់ចេះឡើងថ្នាក់នៅទៅបឋមសិក្សាយូរទៅអានេះដូចមានបញ្ហាមែនទេពីព្រោះវាអត់នៅក្នុងនេះមានន័យថានៅតែជាអីនៅចាស់តែជាកូនតូចអត់ចម្រើនធំពេញពេញវ័យមានន័យថាម៉េចមានន័យថាមិនត្រូវការអាហាររឹងត្រូវការតែអីទឹកដោះមិនប្រសពខាងឯព្រះបន្ទូលនៃសេចក្តីសុចរិតទេ នៅក្មេងហើយបើនៅក្មេងយើងនៅជាកូនតូចយើងមានន័យថាយើងមិនទាន់ដឹងខុសត្រូវនៅឡើយទេហើយបើនៅជាកូនតូចមិនអាចបង្រៀនគេបានទេត្រូវការគេអីត្រូវការគេបង្រៀនហើយមិនតែប៉ុណ្ណោះសោះបើនៅតែកូនតូចយើងមិនទាន់មានចិត្តគំនិតតែមួយនៅឡើយទេយើងនឹងមានចិត្តដូចជាកូនតូចមានន័យថាម៉េចឈ្នានីបាក់បែកអីទៀត ឆ្លោះប្រកែកប្រកាន់គ្នាទៅវិញទៅមកនេះកូនតូចមែនទេហើយបើយើងនៅតែជាកូនតូចមានន័យថាយើងនិយាយដូចជាកូនក្មេងហើយយើងគិតដូចជាអីជាកូនក្មេងដែរមានយើងឃើញថានេះដល់កូនតូចហើយបើសិនជាអ្នកគ្រីស្ទៀនជឿប្រងយូរហើយប៉ុន្តែនៅតែជាកូនតូចមានន័យថាអាចត្រូវខ្ចងនៃសេចក្តីបង្រៀនបោកថាចប់ឡើងដោយសេចក្តីបង្រៀន បង្រៀនឆក់បោករបស់ផងមនុស្សដែលយើងបានពិចារណាជាមួយគ្នាជាសេចក្តីបង្រៀនរបស់ពួកអរៈមែនទេថាតាមនាំអស់ផងដោយនាំអស់ផងវិញហើយបើយើងនៅតែជាកូនតូចយើងមិនអាចនឹងបង្កើតផលផ្លែបានទេដូចនៅក្នុងគម្ពីរបានប្រាប់យើងពីរឿងដែលប្រពូជធ្លាក់ទៅក្នុងគុំបន្លាហើយបន្លាវាក្តោបចិត្តវាមិនអាចនឹងបង្កើតផលបាន មានន័យថាវាមិនអាចធំទៅបានផលផ្លែវាមិនអាចកើតមានបានដូច្នេះហើយបានជាយើងឃើញថានៅថ្ងៃនេះយើងនឹងពិចារណាជាមួយគ្នាអំពីភាពពេញខ្នាតខាងពលឹងវិញ្ញាណ
ពីធំឡើងខាងផ្លឹកវិញ្ញាណរបស់ផងអ្នកជឿបងប្អូនអ្នកជឿត្រូវតែចម្រើនធំឡើងខាងអាយសេចក្តីជំនឿចម្រើនធំឡើងខាងអាយសេចក្តីស្រឡាញ់អ្នកជឿត្រូវតែពេញវ័យហើយពីពាក្យពេញវ័យពេញផ្នែកគ្រប់លក្ខណ៍នេះពាក្យនេះស្ដីស្ដីគ្នាមែនទេហើយដូច្នេះបងអ្នកជឿបានចម្រើនធំឡើងយើងអាចនឹងប្រដាប់កាយដោយអីដោយចិត្តគ្រូលអំណាចសប្បុរសភាពសំឡូត ហើយនឹងចិត្តអត់មុតត្រមត្រួអត់ទោសគ្នាទៅវិញទៅមកហើយមានសេចក្តីស្រឡាញ់ថែមទៀតហើយបើសិនជាយើងធំដឹងស្ដីមានន័យថាយើងអាចបង្ហាត់ខ្លួនប្រានយើងឲ្យខ្វះផើយដូចអ្នកកីឡាករអូឡាំពិកថ្ងៃមុនហ្នឹងគាត់បង្ហាត់ខ្លួនប្រានគាត់ឲ្យដឹងខុសត្រូវហើយទុកឲ្យគាត់មានសេចក្តីខ្ជាប់ខ្ជួនព្រមទាំងយើងឃើញថាបាត់បានបើយើងមើលទៅគាត់ និយាយសេចក្តីពិតដោយសេចក្តីស្រឡាញ់គាត់ប្រព្រឹត្តតាមសេចក្តីពិតដោយសេចក្តីស្រឡាញ់អរគុណព្រះអង្គបងប្អូនមើលពាក្យបន្តទៅទៀតដែលប្រាប់ថាហើយដូច្នេះចូលឲ្យយើងឆប់ខាងឯសេចក្តីប្រធមសិក្សានៃព្រះបន្ទូលព្រះគ្រីស្ទហើយខំឲ្យជឿទៅមុខដើម្បីយើងអាចធំបានយើងត្រូវតែឯងខនេះត្រូវខំមែនទេ យើងអាចខំតែខ្លួនឯងប៉ុន្តែព្រះទ្រង់ជួយយើងប៉ុន្តែយើងត្រូវធ្វើដែរបងប្អូនកាលដែលយើងទៅរៀនគ្រូជួយយើងប៉ុន្តែយើងត្រូវតែឯងយើងត្រូវតែខំដែរមែនទេដើម្បីឲ្យអាចនឹងប្រឡងចប់បានបើមិនចឹងធ្លាក់រហូតមែនទេដូច្នេះយើងឃើញនៅក្នុងខនេះខំឲ្យជឿនទៅមុខបងប្អូនដែលលើពាក្យលោកគ្រូជឿនគាត់និយាយគាត់ថាគាត់ដូរឈ្មោះជឿនចោលហើយ ក៏ដាក់ឈ្មោះលោកគ្រូជឿនតមុកខនេះត្រូវជឿនខំជឿនតមុកដរាបដល់ពេញខ្នាតចុះបងប្អូនយើងពិចារណាជាមួយគ្នាអំពីភាពពេញខ្នាតខាងព្រះវិញ្ញាណមុនពេលដែលយើងទទួលព្រះបន្ទូលព្រះអង្គសូមឲ្យបងប្អូនអធិដ្ឋានជាមួយខ្ញុំបន្តិចសូមគោរពឈរអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះម្ចាស់ជាព្រះនៃកោព្រះអង្គឲ្យគុណចូលមកចំពោះព្រះអង្គ សូមយាងព្រះអង្គមកធ្វើជាគ្រូលើទូបង្គំយើងខ្ញុំទាំងអស់គ្នាសូមព្រះអង្គមានបន្ទូលមកកាន់ទូបង្គំយើងខ្ញុំសូមព្រះអង្គបើកចិត្តគំនិតទូបង្គំយើងខ្ញុំឲ្យទទួលព្រះបន្ទូលរបស់ផងព្រះអង្គកំណត់ចាំនៅក្នុងចិត្តក្នុងគំនិតទូបង្គំយើងខ្ញុំដើម្បីទូបង្គំយើងខ្ញុំអាចនឹងយកទៅប្រតិបត្តិតាមក្នុងជីវិតជារៀងរាល់ថ្ងៃសូមឲ្យព្រះបន្ទូលដែលទូបង្គំយើងខ្ញុំបានលើនៅថ្ងៃនេះបានជួយឲ្យទូបង្គំយើងខ្ញ
bàn chuối ao miên sẽ cái đây chấm nưa chưa đào phọn chưa đào bề mặt tu ra bọc hòn phọn còn ao còn phọn ai tu được tu sông quay về với liền đại côn nên bị cha ra na bề mặt tu phọn chỉ buộc nền này tại nó bề niêm bề giấy su kri amen ao còn phọn sau mấy bao ôn bàn tụi cháu hay bà dân mà đầu tiên ní bạn pháp ở dân bạn đang thà ở dân bạn khom khom ở bạn chuyên tâm một đỏ ra đó bên nà chọc con ôn lộp bồn các bạn ta tuyên đó dân ở khom một môi tâm một tiết con ôn lập năm cùng bí Philip chụp bài khoa đọc phí bạn pháp ở dân bạn đánh ông bí lộp bồn các bạn miền bà xa thà mình mang nhóm bạn tự tú rồi khác nhóm bạn trục lệ hai đô tê tại nhóm cũng bông ta đánh tám xong vát nên chấp ôi bạn sẽ chạy đây đại bệnh kri Giê-xu bạn chấp nhóm ôi bạn đủ đại lộp bồn tôi bảo quát bùm ra rong giang sạc cám bọn ta có thác quát giang bạch quạt thác quạt mình toàn bàn cướp lẹ nó lai thế miền này thác quạt bàn châm ran thôn lai nó lai thế quạt công bầu tệ sông vát nâng chạp yuộc sẽ cái này đại bệ su trường chạp quay đại bệ su chọn quạt miền lẹ khả nạy giang ná quạt chọn bàn lẹ khả nạy giang ngũ màu ẩm bì proang cứ quạt khom sông vát ở bàn sẽ cái này được ổn nó thay nên dân nâng phí chà ra nà sẽ cái này buôn giang chung bụi kìa tìm muối dựng hơn thả cả chương tàu mốc đỏ ra đọc bình khả thang của lần nhiên nó bỏ phòng dân trâu cá chùm nuôi đọc bài bàn bình khả thang của lần nhiên trâu cá ruông tựa tựa cá tạo bình nây bị thang cào
ត្រូវការបង្កើតអេរយាបតដល់ត្រឹមត្រូវចំពោះសេចក្តីរបួសត្រូវការបង្កើតទម្លាប់ថ្មីដែលល្អត្រឹមត្រូវក្នុងព្រះគ្រីស្ទការទាំងអស់នេះឯងនឹងជួយឲ្យយើងបានចម្រើនផងដែរបងប្អូនយើងខំមកមើលតមកទៀតពីព្រោះដំណើរដែលយើងកំពុងតែដើរក្នុងសេចក្ដីជំនឿនៅខាងមុខយើង មានខ្ញុំពោះពោះនៅខាងមុខយើងទៀតហើយយើងត្រូវតឡើងខ្ញុំទៅឬក៏ថាឯងខ្ញុំជឿយូរហើយដោយលែងចង់ទៅណាចង់ដល់តែកន្លែងហ្នឹងបងប្អូនខកូពីនៅក្នុងកូពីហេប្រឺនេះបានហាមប្រាមចំពោះអ្នកដែលធ្លាក់ចេញពីសេចក្ដីជំនឿពីព្រោះបើអត់ចម្រើនធំឡើងទេ នឹងតើអីគេនឹងអាចធ្លាក់ចាញ់បានដូចជានៅក្នុងខនៅក្នុងខកំពីបានប្រាប់ឲ្យយើងបានដឹងអំពីព្រះបន្ទូលរបស់ផងព្រះដែលយើងបានអានជាមួយគ្នាបានប្រាប់ថាពួកអ្នកដែលភ្លឺម្ដងហើយភ្លោះអំណោទាននៃឋានសួគ៌ហើយមានចំណាយខាងឯព្រះវិញ្ញាណហើយរួចធ្លាក់ទៅវិញបើពួកគេធ្លាក់ទៅវិញទេ នោះគ្មានផ្លូវណានឹងនាំឲ្យគេប្រែចិត្តម្ដងទៀតទេនៅក្នុងខនេះទូនមានពួកអ្នកជឿសាសហេប្រឺក៏ទូនមានដល់យើងដែរដែលបានជឿប្រងយូរហើយប៉ុន្តែអត់ចម្រើនធំឡើងលោកស្វាពោលបន្ទោអត់ទោះមិនមែនលោកស្វាពោលយើងអត់ដឹងថានឹងលោកណាប៉ុន្តែស្វាដែលសរសេរសម្បត្តិទៅបានទូនមានគេឲ្យគេបានចម្រើនធំឡើងឲ្យគេបាន បានផ្លប់ខ្លួនអាចបង្ហាត់ខ្លួនប្រាណគេឲ្យគេបានដឹងខុសត្រូវពីព្រោះដល់ទីនេះគាត់បានមានប្រសាទថាគួរឲ្យអ្នករាល់គ្នាបានធ្វើជាគ្រូដល់គេដល់ព្រោះជឿយូរហើយបងប្អូនយើងទាំងអស់គ្នាយ៉ាងដូចនោះដែរបងប្អូនថានឹងខ្ញុំជឿយូរហើយឡើយយូរហើយគួរធ្វើអីគ្រូដល់គេមែនទេ បាទធ្វើគ្រូបាទអ្នកណាក៏អាចធ្វើបានពីព្រោះយើងជឿយូរហើយប៉ុន្តែនៅទីនេះពួកក្រុមជំនុំហេប្រឺមានបញ្ហាមិនមែនធ្វើគ្រូគាត់ត្រូវធ្វើអីគាត់ត្រូវការគេបង្រៀនហើយបង្រៀននោះបង្រៀនខ្លាំងបឋមសិក្សាបង្រៀនផ្នែកដំបូងបង្រៀនពីអីនៅក្នុងគម្ពីរបានប្រាប់ថាឲ្យខំ ឲ្យបានជឿទៅមុខដល់រ៉ាប់ដល់ពេញផ្នែកប៉ុន្តែពួកជំនុំនៅទីនេះគាត់នៅតែត្រូវការអីសេចក្តីបង្រៀនពីការប្រែចិត្តសេចក្តីបង្រៀនពីសេចក្តីជំនឿដល់ព្រះសេចក្តីបង្រៀនពីពិធីបុណ្យជំនុំការដាក់ដៃសេចក្តីរស់ឡើងវិញនិងការកាត់ជំនុំជម្រះការទោសដល់ថ្ងៃចុងបំផុតប៉ុន្តែអ្នកដែលនិពន្ធដែលសរសេរទៅពួកហេប្រឺថាឈប់រៀនមិនណឹង ប្រងសពថាតែចម្រៀនទៀតត្រូវតរៀនអីមេរៀនខ្ពស់ជាងនឹងឡើងថ្នាក់ខ្ពស់ជាងតមកទៀតអរគុណប្រងឯងឥឡូវយើងពិចារណាមើលចំណុចទី1ជាមួយគ្នាទី1ការជំនួយដើម្បីបានពេញថ្នាក់ខាងពលឹងវិញ្ញាណបងប្អូនតើអ្វីទៅជាកម្លាំងជំរុញឲ្យយើងខំតស៊ូឲ្យបានពេញថ្នាក់តើអ្វីជាកម្លាំងនៅក្នុងកូរិនថូសទី2ជំពូក3ខ 18 ហើយយើងរាល់គ្នាទាំងអស់ដែលកំពុងតែសម្លឹងមើលស្រីល្អព្រះម្ចាស់ទាំងមុខទៅទេដូចជាឆ្លងមើលក្នុងកញ្ចក់យើងកំពុងតែផ្លាស់ប្រែទៅដូចជារូបឆ្លងឯងពីស្រីល្អទៅស្រីល្អគឺដោយសារព្រះម្ចាស់ដ៏ជាព្រះវិញ្ញាណបងប្អូនបើយើងមើលនៅក្នុងខគម្ពីរនេះលោកប៉ូលមានប្រសាសន៍ដល់ក្រុមជំនុំកូរិនថូសថាយើងរាល់គ្នាទាំងអស់កំពុងមើលទៅអី រំពឹងមើលស្រីល្អរបស់ផលព្រះអម្ចាស់យេស៊ូគ្រីស្ទទាំងមុខទៅទេដូចជាឆ្លប់ក្នុងអីដូចជាឆ្លប់ក្នុងកញ្ចក់ក្នុងកញ្ចក់ហើយពេលដែលយើងកំពុងតែសម្លឹងមើលដូចជាឆ្លប់ក្នុងកញ្ចក់នោះយើងកំពុងតែផ្លាស់ប្រែទៅដូចជារូបឆ្លប់មួយឯងពីស្រីល្អគឺដោយសារព្រះអម្ចាស់នៃព្រះវិញ្ញាណបងប្អូនអ្នកណាអ្នកជួយយើង ការដែលរំពឹងមើលព្រះយេស៊ូគ្រីស្ទជួយយើងបងប្អូនមុនដំបូងសម្លឹងមើលព្រះយេស៊ូគ្រីស្ទមកផ្លែអាចនឹងនាំយើងទៅក្នុងសេចក្តីសង្គ្រោះយើងអាចទទួលជឿដល់ពន្យាប្រង
bọn ta bà dân bọn to xong đánh mơ tao bây xú bọn chia bọn to bây vì nhiên bọn ăn bọn lạc bọn bài chỉ vật dân vì xa rây lò mùi tao xa rây lò mùi bọn trông nhé chỉ vật dân chân chia bò sọt bọn tình bọn đòn bọn tình bọn đòn dân áp đánh bọn ta bọn ăn bây tại thua ca không chỉ vật dân bọn phở tao bọn dân bọn to mơ dân mơ tao ai bây xú kì đồ chân này bọn bọn nâu tao bọn to mơ tao nè nè mơ tập bệ kri Giê-xu đang bay ao dân bàn miền phía bình khát thẳng này thẳng bởi lần vĩ nhiên bóng ôn rung bân mơ phạm bình chá hay bởi vĩ nhiên truông nâng thua ca bóng phạm bóng phạm chí vật dân ô côn phạm hay miền tay phạm bình chá thế miền tay bệ Giê-xu Christ thế đài ai nâng bao chất cùng nâng hay nâng nam dân mau nâu nâu phía bình khát bóng ôn đang bay chụp răng thông lán trao ca chụp đuôi màu bì nữa nè មកពីព្រះអង្គម្ចាស់ហើយព្រះអង្គអាចនឹងបើកចិត្តបើកគំនិតយើងដើម្បីឲ្យយើងអាចនឹងចម្រើនធំឡើងបងប្អូនហេតុដែលសិស្សត្រូវហេតុដែលសិស្សត្រូវតែចម្រើនឡើងដើម្បីកុំឲ្យយើងធ្លាក់ចេញដើម្បីកុំឲ្យយើងចុះចាញ់ដោយការបាក់ទឹកចិត្តបងប្អូននឹកចាំពីលោកប៉ូលហើយនឹងបាណាបាសទៅផ្សាយដំណឹងល្អលើទី 1 ទេ តែគាត់ធ្វើដំណើរចេញពីកោះគីប្រុសទៅឯខាងស្រុកកាឡាទីនមុនដំបងនោះពេលតែគាត់ចេញដំណើរទៅដល់ទីនោះយើងឃើញថាចុះសំពៅទៅដល់អាពើគៀនៅស្រុកអាបានភីលៀសពេលនោះយូហានមកកោបានធ្វើអីបានបាយចេញពីគេហើយត្រឡប់ទៅទីក្រុងយេរូសាឡិមវិញមានន័យយ៉ាងម៉េចគាត់ធ្លាក់ទឹកចិត្ត យកដល់តែគាត់ធ្លាក់ទឹកចិត្តដូចឯងពីព្រោះគាត់អត់បន្តដើម្បីនឹងបំពេញបេសកកម្មតទៅទៀតគាត់អត់បានធ្វើបង្ហើយការងារដែលគាត់ត្រូវធ្វើទេគាត់រត់ចោលការងារនោះពាក្យកដាលពីរដូច្នេះបងប្អូនពេលខ្លះយើងខាងលោកយូហានម៉ាកុសរត់ចោលប៉ុន្តែបងប្អូនបើយើងអត់ចម្រើនធំឡើងដូចគ្នាមែនទេយើងអាចនឹងរត់ចោលការងាររបស់ផងប្រអស់ ពីព្រោះដល់ព្រោះយើងនៅតែតូចនៅតែតូចអត់ចម្រើនធំឡើងអត់តាន់បានពេញខ្នាខាងព្រលឹងវិញ្ញាណអរគុណព្រះអង្គដូច្នេះហើយបានជាឲ្យខំនៅក្នុងខនេះខំឲ្យបានជឿទៅមុខដល់ដល់ពេញខ្នាឥឡូវយើងមកចំណុចទី2ការទទួលការព្រមទទួលការដាក់វិន័យពីខាងក្រៅបងប្អូនបទពិសោធន៍ខ្លះនៃជីវិតអាចជួយជំរុញយើង ជំរុញដំណើរការនៃភាពពេញស្នាតយើងឆាប់បានបងប្អូននឹកចាំរឿងនៅក្នុងកាពិសញ្ញាចាស់រឿងរបស់ផងដានីយ៉ែលទេហើយបងប្អូននឹកចាំនៅក្នុងដានីយ៉ែលចំពោះ3ខ 19 ដល់ខ 21 បងប្អូននឹកចាំហើយថារឿងនោះគឺជារឿងដែលនៃបុគ្គលដែលសារបានសង់រូបដែលធ្វើពីមាសមួយយ៉ាងធំហើយខ្ពស់ហើយបង្កប់បញ្ជាឲ្យ មនុស្សទាំងអស់ថ្វាយបង្គំរូបនោះប៉ុន្តែសាត្រៈមេសៈអាបេនេកោអត់ព្រមថ្វាយបង្គំរូបនោះទេហើយស្ដេចបង្គាប់ឲ្យបោះមនុស្សអ្នកណាដែលមិនព្រមថ្វាយបង្គំរូបព្រះរបស់ស្ដេចត្រូវបោះទៅក្នុងគុកភ្លើងសន្ធោសន្ធោឬបោះទៅក្នុងឡោភ្លើងឡោដែលគេដុតភ្លើងថាបងប្អូនមានគិតថា ហើយបងប្អូនមានគិតថាហើយបានជួយព្រះអង្គមិនជួយអ្នកបីអ្នកនេះព្រះអង្គអាចជួយបានមិនបានព្រះអង្គអនុញ្ញាតឲ្យយើងនឹងចូលក្នុងផ្លូវបាទបងប្អូនការពិសោធន៍ក្នុងជីវិតខ្លះជំរុញយើងជំរុញអ្នកបម្រើព្រះអង្គឲ្យគាត់ពេញខ្នាតយ៉ាងឆាប់មែនទេដើម្បីឲ្យគាត់ចម្រើនធំឡើងគាត់ត្រូវតែឆ្លងកាត់អីទុកលំបាកការសារល្បងមែនទេហើយគាត់បានចូលមែន បងប្អូនដើម្បីឲ្យដឹងថាមានសត្វឬមិនសត់ដល់ចូលក្នុងឡោដូច្នេះបែរអ្នកនេះចូលអីចូលក្នុងឡោសាក់មើលផ្លើនមែនទេចូលទៅក្នុងផ្លើនប៉ុន្តែព្រះអង្គស្មោះត្រង់ពេលដែលគាត់ចូលក្នុងផ្លើនព្រះអង្គនៅជាមួយមែនទេព្រះអង្គនៅជាមួយមានតែចំណងទេដែលដាច់ហើយគាត់ពីនឹងសម្លៀកបំពាក់គាត់ឈ្នួតក្បាលគាត់ទាំងអស់នៅអត់ឆេះអត់ងៀមខាងទៀតដូច្នេះបងប្អូនការពិសោធន៍ ពួកបីអ្នកនេះដែលបោះទៅក្នុងគុកភ្លើងពីព្រោះព្រះអង្គចង់ឲ្យពួកគេបានសេចក្តីបរិសុទ្ធរបស់ផងព្រះអង្គឆាប់
បងប្អូនដែរខ្ញុំចង់បានយ៉ាងដែរចង់បានចិត្តតលរលទុកដូចគេដែរព្រោះយើងអាចចម្រើនធំឡើងបានបើអត់មានការរំទោសពីព្រោះយើងដឹងហើយថានៅក្នុងគម្ពីរបានប្រាប់ឲ្យយើងបានដឹងហើយអំពីតើយើងមានអរិយាប័ត្រយ៉ាងណាចំពោះការស្ថិតនៅក្នុងស្ថានភាពដ៏លំបាកគម្ពីរហេព្រើរជំពូក 12 ខ 10 បាទឪពុកតែងតែវាយបដោយើងតាមគណៈចិត្តរបស់គាត់តែមិនមែនជាយូរឆ្នាំទេចំណែកព្រះដែលទ្រង់វាចារនោះសម្រាប់ប្រយោជន៍ដល់យើងដើម្បីឲ្យយើងបានសេចក្តីបរិសុទ្ធរបស់ផងព្រោះបងប្អូនបើយើងត្រូវរងសេចក្តីទុក្ខលំបាកត្រូវរងបញ្ហាវេទនាមានន័យថាព្រះអង្គចង់ឲ្យយើងអីបានសេចក្តីបរិសុទ្ធរបស់ផងព្រះអង្គ ដូច្នេះហើយបានជាពេលដែលយើងរួមព្រមទុកលំបាកសូមព្រះអង្គជួយឲ្យយើងអាចឆ្លងកាត់រួចពីព្រោះព្រះអង្គទ្រង់គង់នៅជាមួយពេលដែលយើងមានទុកលំបាកហើយបងប្អូនដឹងហើយថានៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គបានប្រាប់ឲ្យយើងបានដឹងថាអ្នកបម្រើរបស់ផងព្រះអង្គដូចជាលោកប៉ូលគាត់បានមានប្រសាសន៍យ៉ាងដូចម្តេច លោកប៉ូលគាត់បានមានប្រសាសន៍ថាគាត់បានរួមទុកគ្រប់បែបយ៉ាងបងប្អូនមើលហើយគាត់បាននិយាយថាគាត់បាននិយាយដូចឆ្នៃថាមិនមែនតើខ្ញុំខ្វះខាតខ្មែរត្បិតខ្ញុំបានរៀនសេចក្តីសន្តោសគ្រប់សន្តានគ្រប់យ៉ាងខ្ញុំធ្លាប់ មានសេចក្តីជំនឿជាអល់ខ្ញុំធ្លាប់មានសេចក្តីរីករាយខ្ញុំធ្លាប់ទាំងឆ្អែតទាំងឃ្លានទាំងមានទាំងខ្វះក្នុងសារពើទាំងអស់ហើយខ្ញុំអាចធ្វើទាំងអស់បានដោយសារព្រះគ្រីស្ទចម្រើនកម្លាំងគាត់ដូច្នេះលោកស្វាពលគាត់រៀនក្នុងការរួមទុកទាំងអម្បាមានហើយគាត់ថាគាត់អាចធ្វើទាំងអស់នឹងបានដោយព្រោះគាត់មើលទៅឯព្រះយេស៊ូវជាមេផ្ដើមគាត់ មើលបងប្អូនការដែលយើងមើលទៅព្រះយេស៊ូវពេលណាដែលរួមទុកយើងត្រូវតែមើលទៅព្រះយេស៊ូវពីព្រោះព្រះអង្គរួមទុកមុនយើងហើយមាននរណាដែលរួមទុកច្រើនជាងព្រះយេស៊ូវទេបងប្អូននឹកចាំពេលមុនពេលដែលព្រះអង្គទ្រង់សួរគាត់គេយកទៅឆ្កាងគេត្រូវធ្វើអីដល់ព្រះអង្គគេ គេចំអកលកលើយឲ្យគេស្ដោះគេទៀះគេតបគេនិយាយអត់អពីព្រះអង្គមែនទេហើយព្រះអង្គតបតតតទៅសោះហើយព្រះអង្គត្រូវគេឆ្កាងវាយឆ្កាងហើយពេលដែលព្រះអង្គឆ្កាងហើយគេនៅតែចំអកឲ្យព្រះអង្គទៀតមែនទេគេនៅតែនិយាយអត់អតទៅកាន់ព្រះអង្គទៀតបងប្អូនព្រះអង្គជ្រាបប៉ុន្តែ បើយើងមើលនៅក្នុងគម្ពីរប្រាប់ថាបន្ទាប់ពីព្រះអង្គទ្រង់រួមទុកព្រះអង្គនឹងបានឃើញពូជពងព្រះអង្គហើយព្រះអង្គនឹងចម្រើនប្រជួនព្រះអង្គមានអំណរឡើងពីព្រះអង្គដឹងថាលទ្ធផលនៃការដែលព្រះអង្គរួមទុកនាំឲ្យយើងទាំងអស់គ្នាបានអីបានសេចក្តីសង្គ្រោះបើអត់មានការដែលព្រះយេស៊ូវសង្គ្រោះហើយមានប្រជួនរាល់ឡើងវិញយើងអត់មានផ្លូវណាបានសង្គ្រោះប៉ុន្តែការនោះអាចនាំឲ្យ យើងបានទទួលសេចក្តីសង្គ្រោះកាលណាយើងរួមទុកមើលទៅព្រះយេស៊ូវហើយលោកស្វាពលមើលទៅព្រះយេស៊ូវមែនគាត់ថាគាត់អាចនឹងធ្វើគ្រប់ទាំងអស់បានដោយសារអីព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងរបស់ផងគាត់នេះជាអាកប្បកិរិយាដែលគាត់មានដល់ពេលដែលមានស្ថានភាពដ៏លំបាកគាត់បានយើងឃើញថាមានភាពពេញផ្នែកកើតចេញពីការរួមទុកហើយមិនអាចចម្រើនបានបើសិនជាអត់មានការរួម រួមទុកដូច្នេះយើងត្រូវការរួមទុកអរគុណព្រះអង្គហើយនៅបងប្អូនមើលនៅសម័យក្រោមជំនុំមុនដំបូងមានលទ្ធិទស្សនវិជ្ជាចំពោះសេចក្តីវេទនានិងការរួមទុកនៃជីវិតបើយើងមើលនៅក្នុងកម្ពីកិច្ចការចំពោះ 17 ខ 18 មានពួក 2 មុខនៅទីនោះមួយពួក Epicure ហើយមួយទៀតពួក Stoic នេះជាពួកអ្នកប្រាជ្ញបរមត្ថគេបានមកជួបលោកប៉ូលនៅទីក្រុងអាថែននៅទីក្រុងក្រេតនោះគឺជាពួកអ្នកប្រាជ្ញហើយពួកនេះគេជឿយ៉ាងដូចនេះបងប្អូនពួក
Khom nige ampi pua sta ek mon. Pua sta ek che tosana vichea robos neah tosana vichea mneak kot chmua Zeno. Zeno nu kot che kru bong rien sat che chran. Nau chumnan knong satawat prahai che bai roi chna mon prekri hai pua sta ek nu ke yang khoy tha ke yol khoy tha da pruok puok ke man aich thvoe avai ban chpuok sekdai vatania nu ban che ke tha cho ao khluon yeung thvoe ao khluon yeung rang mon hai khom to su lơ kalatesa hai ananyat ao kalatesa nu kan tae mien phiep thvoen thngo pana ka ban hai sala rien robos phong ke keu sala rien ke nu keu ke puok samrap bongrien puok helen yeung khlap lue puok helenic nau helen nau khnong a nau khnong a kumpie kaik ka yeung khoeng tha nau tik khrong athen hai ke to su pel dai ke mien tok to vetania hai mien puok muoy tiet a tok khnyom chao ai bong bon meul a puok muoy tiet Pua mùi tiết cứ pua Epicure ní Pua Epicure chỉ tua sân nào với chia Robot crew kê Crew robot con kê chứ mua Epicurus Quát đi dê Quát kê đi dê dàn đồ chứ này Tua sân nào robot con kê kê chứ dàn đồ chứ này Kê tha đòi pua tục lùm bà dân nâng dân Cá luôn tục robot con dân Dân phơ ở cả rộng tục dân bàn phá xa làng Đau bằng đau ở khuôn xa bài tàn ở râm Nên chỉ vật rồi bọc phòng dân chọc Thầy bà hai kia nọc nông Nọc nông nốt kê đi dây thạc Cho dân xì phật Thầy o xa bài chọc Bất ngay xa ai dân râu xa lạc thao Bọc ôn đi Tô xa nạ rồi bọc phòng kê Hãy chăm khơi tô xa nạ đi Môn bè จํานวนฝ่ายกระหมโจลปูตะเหียนเกดักនៅក្បាលខ្មៅទៀតក្បាលខ្មៅគេថាស្អាតស្លាប់មានន័យថាឲ្យស៊ីផឹកហើយអីហើយអស់សុបាយពីព្រោះស្អាតត្រូវស្លាប់យល់ទេហើយសក់ថ្ងៃនេះក៏មានមនុស្សជាច្រើនដែលរស់នៅយ៉ាងដូចឆ្នាំដែរគេថាឲ្យថ្មិចរស់នៅវាទុកលំបាកយ៉ាងណាយើងអាចជាផុតចឹងស៊ីផឹកខំប្រឹងស៊ីផឹកខាងសុបាយពីព្រោះយើងដឹងថាស្លាប់ទេ อันนี้ដល់ក្នុងជួនជាតិខ្មែរយើងមានទស្សនៈយ៉ាងដូចនោះដែរមែនទេហើយមានទស្សនៈមួយទៀតឈ្មោះយើងឃើញថាទស្សនៈមួយទៀតឈ្មោះថាហ្វាតាលីសហ្វាតាលីសហ្នឹងពូហ្វាតាលីសអ្វីដែលកើតឡើងយើងជៀសមិនផុតក៏មិនអាចនឹងផ្លាស់ប្រែបាន បងប្អូននេះជាពួកដែលគេហៅថាពួកនេះគេហៅថាពួកជឿថាតាមលទ្ធិកម្មវាសនាអញ្ចឹងបើពួកមូស្លីមវិញពួកអ្នកខាងមូស្លីមពួកមូស្លីមគេថាយើងអាចធ្វើអីបានទេការអាក្រក់ការឡើងវេទនាទុកលំបាកដែលកើតមានឡើង Dương thua ấy bán ấy, đôi chân này viên kết bán ấy dây thà nó viên cứ chưa bỏ non ở bà là dân rau tự tù thằng Roman Sarsna kê đi dây thà dạ được chân này cái thằng anh ấy tạm prom lý khách bỏ bỏ đại lưới mà dân thà prom lý khách màu chân hay dân mà trâu tự vết tự viên chân hay hay tạm thằng Sarsna Hà chìa nông quốc sá sá đá tạm ấy Tạm Việt sá Tạm cam Việt sá Bà chìa nâng cam bìa Vì chìa môn mạng và cao mong Vì vết tình yêu với cỏ nhân Nâng tự tu là nâng tàu Bọn ôn xâm rạp Ai lâu xâm rạp của nét đại chư Phụ âm vậy Xâm rạp sá rô bọc hòm Phụ Giê-xu vậy Giang đôi một đại Bọn ôn sá rô bọc hòm Phụ Giê-xu Sáng bì Sáng bia tu sân nạc vi tu tình ổn nông Vì bó sơ rô bọc phòng bà Giê-xu Bố sơ đại bình nát miết ông nó nông cá ruộng Nông cá ruộng tốt vì bó chia bóng nó Bà hà tây bệnh hai kê ruộng tốt đòi ông nó Vì bó kê đánh lát tập phòng để cá ruộng tốt Bà tóc bì ruộng tốt kê nâng chôn tập nông ấy Sơ rấy lọ đại bóng bóng rộng tốt ảo Đôi chứ ra hỏi,
khóc nia bà con mệt tam ca mê sna nhóm kênh nhóm mơ tập nông Facebook miền mấy prom nè việc post máu và tha nhóm mình chưa cam tam cam tam ấy pray mê sna đấy nhóm chưa pray kri nhóm thở ở đằng ó mình thế vì pro bà con pray kri ai bà pha bà pray tụng lâm ba nông ban bà con đồng nai chỉ vất dớn dân mình bình đau tam tàu tam sai chỉ vất đó tàu nai tàu tàu ấy còn ta tàu miền chấm rơ chơ rơ vì pro bà con ôn hai nước nhóm chơ rơ pray kri prang đằng bằng vai sát than phía đằng ó mình thế vì tụng lâm ba xem ao tàu chơi ấy bà con đang hái cùng vì prang ta khúc cao tìm ốc xong nên xem ra ấy sau đó nhà đại sư lành bẹt miền đây thành nhà đại chưa prang prang còn lắc đầu từng o bị tụt lầm bạc xem ở tàu chia ở tàu chia miền bây giờ miền bình nạt này hàng phần lớn miền vậy ở quân prang ai lập nhầm châu tàu chấm nói tít bay nhầm chạm ở lương mình tết bom on tít bay cao bằng cao area bom tàu trăm trâu chấm búa xích đây là buồn bom on area bom tàu trăm trâu này búa sao chấm búa xích đây là buồn នៅក្នុងទំពីយ៉ាកបបានប្រាប់ឲ្យយើងបានដឹងបងប្អូនមើលកាលណាយើងមានសេចក្តីល្បួងតើយ៉ាងដូចម្ដេចនៅក្នុងខ២យ៉ាកបជំពូក១ខ២ដល់ខ៣ប្រាប់ថាបងប្អូនអើយកាលណាអ្នករត់គ្នាមានសេចក្តីល្បួងនោះត្រូវរត់ជាសេចក្តីអំណរសពគ្រប់វិញដោយដឹងថាការល្បងលួមើលសេចក្តីជំនឿនៃអ្នករត់គ្នានោះនាំបង្កើតឲ្យមានសេចក្តីខ្ចប់ខ្ជួនបងប្អូនមើលក្នុងខនេះប្រាប់យ៉ាងម៉េចកាលណា អ្នករត់គ្នាមានសេចក្តីល្បួងផ្សេងផ្សេងបងប្អូនសូមនឹកចាំនៅក្នុងខនេះព្រះមិនដែលល្បួងយើងទេពាក្យសេចក្តីល្បួងនៅក្នុងនោះមានពាក្យ២សម្រាប់ព្រះល្បងលួយើងដើម្បីបានសេចក្តីបរិសុទ្ធប៉ុន្តែអរសតាំងល្បួងយើងដើម្បីឲ្យយើងធ្លាក់ទៅក្នុងសេចក្តីអាក្រក់មែនទេ ក្នុងអំពើបាបដូច្នេះបានជាយើងមើលអរិយាបថត្រឹមត្រូវរបស់ពួកសិស្សចំពោះសេចក្ដីល្បួងពេលណាដែលយើងមានសេចក្ដីល្បួងផ្សេងផ្សេងឲ្យរាប់សេចក្ដីនោះជាសេចក្ដីអំណរពីព្រោះមានចំណាយរួមទុកជាមួយនរណាជាមួយនឹងព្រះគ្រីស្ទហើយនឹងបានដំណើរឡើងជាមួយនឹងព្រះអង្គហើយនៅក្នុងគម្ពីរបានប្រាប់ថាសេចក្ដីល្បួងផ្សេងផ្សេងនោះនាំបង្កើតឲ្យមានសេចក្ដីខ្ចប់ខ្ជួន เอาเนี่ยชื่อบ้านขจับขจวนบ้านมอมมวนบ่อาจมีสิกไดละบวงอาจมีขจับขจวนบ่อาจมีสิกไดละบวงเตอาจถมล้างโดยฉะนั้นเราการจำรานถมล้างอ่อคุณพระอังสาตรดังทาเนี่ยนาจิเนี่ยละบวงหาเนี่ยนาจิเนี่ยละบองโลยังต้องออกเนี่ยยังเราตะดังเนี่ยได้ละบวงยังคือเนี่ยนาอะไรเนี่ยได้ละบองยังคือเจี๊ยบเปรี้ย ពេលខ្លះមានការទាំងពីរនឹងចូលគ្នាបងប្អូនពីរនឹងចូលគ្នាបើយើងមើលនៅក្នុងគម្ពីរបងប្អូនបានមើលនៅក្នុងគម្ពីរលោកកបាត់ចំពោះកា 20 ពេលដែលបងគាត់បានធ្វើទុកធ្វើបាបគាត់មែនទេការអាក្រក់ធ្វើទៅយូសាបជាប្អូនលោកអូនទៅស្រុកអេស៊ីបប៉ុន្តែចង់បំផុតយូសាបដែលជួយសង្គ្រោះមនុស្សនៅមជ្ឈមណ្ឌលពាណិជ្ជទាំងអស់រួមទាំងបងប្អូនគាត់ដែរឲ្យមានជីវិតរស់ដោយសារមើលទៅបងប្អូនធ្វើអាក្រក់ប៉ុន្តែព្រះធ្វើអី ពលអដើម្បីឲ្យគាត់អាចនឹងជួយសង្គ្រោះមនុស្សជាច្រើនដូចគ្នាបងប្អូនជួនជាតិអ៊ីស្រាអែលយូដាបានធ្វើអាក្រក់ទៅលើព្រះយេស៊ូវគ្រីស្ទប៉ុន្តែព្រះទ្រង់រៀបចំព្រះយេស៊ូវគ្រីស្ទសម្រាប់ឯងជួយសង្គ្រោះមនុស្សទាំងអស់ពេលខ្លះគេធ្វើអាក្រក់ចំពោះជីវិតយើងប៉ុន្តែបងប្អូនប្រងអាចនឹងប្រើការទាំងអស់នោះសម្រាប់នឹងជួយមនុស្សដទៃទៀតដើម្បីឲ្យគេបានទទួលសេចក្តីសង្គ្រោះពេលដែលយើងរងទុក្ខ លំបាកនោះដែរដូច្នេះបានជាសូមឲ្យយើងបាននឹកចាំថានឹកចាំនៅក្នុងគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាមានសេចក្តីល្បួងណាក
ការតាមមានសេចក្តីល្បួងកុំឲ្យនិយាយថាព្រះទ្រង់ល្បួងខ្លួនឡើយត្បិតសេចក្តីអាក្រក់កុំអាចនឹងលួងនាំប្រហារតែព្រះហើយព្រះមិនដែលល្បួងអ្នកណាទេបងប្អូនឃើញខុសកូពីប្រាប់ថាព្រះមិនដែលល្បួងអ្នកណាទេប៉ុន្តែព្រះល្បងល្បួងយើងរាល់គ្នាដើម្បីយើងបានចម្រើនធំឡើងបងប្អូនសិស្សត្រូវព្រះទ្រង់ផ្ដល់ការគ្រប់គ្រងដល់សិស្សនៅវេលាណាដែលគេត្រូវសេចក្តីល្បួងបងប្អូននឹកចាំថាគ្មានសេចក្តីល្បួងណាកើតក្រៅពីសេចក្តីល្បួងដែលត្រូវខាងឯងខាងមនុស្សលោកទេឯព្រះទ្រង់ស្មោះត្រង់ដែរទ្រង់មិនឲ្យកើតសេចក្តីល្បួងគោះកម្លាំងអ្នករាល់គ្នាឡើយនៅវេលាណាដែលត្រូវល្បួងនោះទ្រង់ក៏រៀបផ្លូវឲ្យជៀសរួចដើម្បីឲ្យអ្នករាល់គ្នាបានអាចត្រង់បានបងប្អូនមើលនៅក្នុងទីនេះ យើងឃើញថាសេចក្តីល្បួងដែលមាននៅក្នុងជីវិតយើងទុកលំបាកដែលមាននៅក្នុងជីវិតយើងព្រះអនុញ្ញាតហើយព្រះអង្គជ្រាបថាយើងអាចនឹងធ្វើបានប៉ុណ្ណាព្រះអង្គដឹងថាទុកលំបាកយើងអាចត្រាំបានប៉ុណ្ណាមិនមែនអ្នកថាថាខ្ញុំទុកលំបាកជាងគេទាំងអស់អត់ទេព្រះអង្គ ឲ្យមនុស្សផ្សេងៗមានទុកលំបាកផ្សេងៗខុសពីគ្នាហើយព្រះអង្គជ្រាបពីកម្លាំងយើងព្រះអង្គដឹងថាកម្លាំងយើងខ្លាំងប៉ុណ្ណាព្រះអង្គឲ្យត្រឹមនឹងឯងអត់ឲ្យលើសពីកម្លាំងទេដូច្នេះបងប្អូនត្រូវដឹងថាព្រះទ្រង់គ្រប់គ្រងលើទុកលំបាកលើសេចក្តីល្បួងផ្សេងៗមកក្នុងជីវិតរបស់ផងយើងព្រះអង្គមិនអនុញ្ញាតឲ្យសេចក្តីល្បួងហួសពីកម្លាំងយើង គឺពេលដល់កម្រិតដែលយើងអាចប្រំបានប្រំរៀបផ្លូវឲ្យយើងឯងឲ្យយើងអាចជៀសរួចបងប្អូនយើងអាចនឹងជៀសរួចបានពីព្រោះព្រះអង្គមានផ្លូវសម្រាប់ឲ្យយើងជៀសរួចអរគុណព្រះអង្គដូច្នេះពួកសិស្សត្រូវតែដឹងខ្លួនហើយចាំយាមពីព្រោះអ្វីពីព្រោះមេល្បួងរបស់ផងយើងពីប្រាប់ថាម៉េចវាតែតែដើរក្រវែលទៀងឯង ក៏ហឹមរួមអ្នកណាដែលវាអីវាអាចទៅបាក់លេបាទវារោគឱកាសណាប្រហែលជាឱកាសពេលបងប្អូនហើយនឹងខ្ញុំឃ្លៀនឱកាសពេលដែលបងប្អូនហើយនឹងខ្ញុំមិនបានប្រយ័ត្នបងប្អូនឃើញវាល្បួងព្រះយេស៊ូវពេលដែលប្រាប់អីឃ្លៀនមែនទេហើយវាល្បួងអ្នកដទៃទៀត ពួកសាររបស់ផងប្រាំនៅទីទៀតពេលដែលគេមានអីពេលដែលដឹកចាំពីអេលីយ៉ាពេលដែលគាត់អីធ្លាក់ទឹកចិត្តមិនទេគាត់គិតថាគាត់ម្នាក់ឯងហើយមានសេចក្តីល្បួងជាច្រើននៅក្នុងជីវិតដូចជាល្បួងយូដាគាត់គិតថាម៉េចកំចាត់តើនឹងគាត់ព្រាត់មិនទេពីព្រះព្រះព្រះបន្ទូលរបស់ផងប្រាំ ដូច្នេះវាតាមសេចក្តីកំសោយរបស់ផងយើងដូច្នេះវាល្បួងពេលណាដែលបងប្អូនហើយនឹងខ្ញុំបើកឱកាសឲ្យវាដូច្នេះបានជាឲ្យយើងចាំយាមហើយប្រយ័ត្នពីព្រោះយើងដឹងថាវាកង្វែលជុំវិញដើម្បីនឹងល្បួងយើងអរគុណព្រះអង្គប៉ុន្តែព្រះទ្រង់ព្រះមិនខានគួរមកជាមួយនឹងយើងហើយបានជាកុំឲ្យបើកឱកាសឲ្យវាឲ្យសោះឥឡូវខ្ញុំនឹងបញ្ចប់ ដល់ក្នុងទី3ចំណុចទី3ការបង្កើតទម្លាប់ថ្មីដែលល្អត្រឹមត្រូវក្នុងព្រះគ្រីស្ទបងប្អូនសិស្សត្រូវតែចោលទម្លាប់ចាស់ដែលអាក្រក់ហើយបង្កើតទម្លាប់ថ្មីពីប្រាប់ថានារីនៅក្នុងព្រះគ្រីស្ទយ៉ាងម៉េចមកថាបានកើតជាថ្មីគ្រប់ទាំងសេចក្តីចាស់បានត្រឡប់បាត់តោហើយមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញពេលណាដែលយើងធ្វើអ្វីមួយពេលខ្លះយើងថាត្រឡប់ខ្ញុំតើអញ្ចឹងឯងពីដើមមកបងប្អូនសូមរកចាស់ យើងជាមនុស្សអីម៉េចកាលណាបងប្អូនថាំងត្រឡប់ខ្ញុំពីដើមមកពីកណ្ដាលបងចឹងអត់ទេប្រងចង់ឲ្យយើងអីផ្លាស់ប្ដូរទម្លាប់អាក្រក់ខ្លះផ្ដូរទម្លាប់ដែលមិនល្អខ្លះទម្លាប់ខ្លះវាមិនមែនតាមទៅក្នុងអំពើបាបទេប៉ុន្តែយើងត្រូវកែផ្លាស់ប្ដូរអ្វីទៅដែលជាទម្លាប់បងប្អូនសាស្ត្រត្រូវតែ បង្ហើយនូវអ្វីដែលព្រះធ្វើនៅខាងក្នុងព្រះចាប់ផ្ដើមធ្វើការនៅក្នុងជីវិតរបស់ផងយើងគម្ពីរប្រាប់ថាចូលបង្ហើយសេចក្តីសង្គ្រោះរបស់អ្នករាល់គ្នា
ដល់គ្រប់កោតខ្លាចដល់ព្រះមានន័យថាយើងទាំងអស់គ្នាយើងត្រូវតែបង្ហើយការដែលព្រះជួយប៉ុន្តែយើងត្រូវតែខំបង្ហើយសេចក្តីសង្គ្រោះនោះដល់រាប់ដល់បានទទួលសេចក្តីសង្គ្រោះដូច្នេះហើយទម្លាប់អ្វីខ្លះដែលយើងត្រូវចោលបងប្អូនពីព្រោះទម្លាប់បើយើងអត់ចោលទេអាទម្លាប់អាក្រក់អត់ចោលទេអាយើងឃើញថាយើងនៅតែបរាជ័យរហូតបងប្អូនដឹងទម្លាប់អ្វីដែលទម្លាប់ទម្លាប់នៅការរក្សាពេលវេលាជាចាំបាច់នឹងមានឥទ្ធិពលខាងពលិមវិញ្ញាណបងប្អូនដឹងទេការដែលមកថ្វាយបង្គំព្រះទៀងទាត់ជាទម្លាប់បងប្អូនហើយនឹងខ្ញុំត្រូវបង្កើតទម្លាប់ខ្ញុំក៏បង្កើតទម្លាប់បងប្អូនក៏បង្កើតទម្លាប់ហើយជាបើទម្លាប់យឺតខ្ញុំប្រាប់ឃើញអ្នកដែលធ្វើការបើក៏ទៅយឺតអ្នកនឹងក៏ជាល្អគំដែរទៅតាន់យល់ទេដូច្នេះត្រូវតែបង្កើតទម្លាប់ថ្មី គឺឲ្យមកតន់ប្រហែលជាយើងខាងខ្ញុំយឺតខាងដល់នាទីមកឲ្យលឿនជាងអានឹងដល់នាទីហ្នឹងមែនទេនេះជាបង្កើតទម្លាប់ថ្មីបងប្អូនមកថ្វាយបង្គំព្រះទៀងទាត់ហើយប្រកបជាមួយនឹងយើងឃើញថាប្រកបនឹងមានទំនាក់ទំនងជាមួយនឹងព្រះបងប្អូនដែលរៀនប្រកបហើយទំនាក់ទំនងនឹងព្រះនៅផ្ទះទេក្នុងការអានគម្ពីរត្រូវតែបង្កើតទម្លាប់មកនេះខ្ញុំអានគម្ពីរមកនេះខ្ញុំប្រកបអធិដ្ឋានទៅចំពោះព្រះអង្គ ហើយនេះខ្ញុំផ្ាយបង្គំព្រះអង្គតោះត្រូវតែបង្កើតទម្លាប់បើអត់បង្កើតទម្លាប់ធ្វើអត់បានធ្វើអត់បានព្រោះថ្ងៃយើងរវល់រហូតប៉ុន្តែបើបង្កើតទម្លាប់យើងអាចធ្វើបានយើងរក្សាពេលវេលាជាចាំបាច់អរគុណព្រះអង្គបងប្អូនគម្ពីរប្រាប់ថាត្រូវឲ្យយើងចូលទៅជិតព្រះនោះត្រង់នឹងឯង នឹងចូលមកចិត្តយើងដែរហើយនៅក្នុងគម្ពីរបានប្រាប់ឲ្យយើងបានដឹងថាអ្នកដែលមានចិត្តពីហើយត្រូវអីសម្អាតចិត្តឡើងមែនទេហើយឲ្យយើងមានដៃអ្នកដែលមានដៃស្អាតត្រូវអីលាងដៃដូច្នេះបង្កើតទម្លាប់នោះហើយឲ្យយើងបានចូលមកចិត្តព្រះដូច្នេះសំណួរសួរថាតើអ្វីខ្លះទៅដែលជំរុញចិត្តខ្ញុំខ្លាំងជាងគេឲ្យខ្ញុំ ความจืนตมกดราดอบานเป็นขนาดตาตมลอบหนึ่งอริยาบทนาคลาดได้ออตรำเต้าสำหรับช่วยดอจิวิตทางพลังวิญญาณระบบพองเขี่ยวดับใบบานจำรานล้างดอราดอเป็นขนาดฤทธิ์สุวรรณโดยชนะไอโซฟรามจะประเตียนประโพสโซฟรามกรมช่วยเยือนบานบังการอริยาบทละอตรำเต้าหายหนึ่งបង្កើតទម្លាប់ល្អត្រឹមត្រូវដល់ចំពោះព្រះដើម្បីឲ្យយើងបានចម្រើនធំឡើងអរគុណព្រះអង្គហើយខ្ញុំដឹងថាយើងដល់ម៉ោងហើយសូមឲ្យបងប្អូនបានរួមចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចព្រះម្ចាស់ជាព្រះនៃកូនព្រះអង្គឲ្យកូនចង់មកចំពោះព្រះអង្គអរគុណព្រះអង្គនៅថ្ងៃនេះព្រះអង្គឲ្យកូនដឹងថាព្រះបន្ទូលព្រះជួយទូនមានទូបង្គំយើងខ្ញុំឲ្យបានខំជឿនទៅមុខដល់ដល់បានពេញខ្នា ខាងព្រលឹងវិញ្ញាណខាងជីវិតរបស់នៅដែរបានជាទូបង្គំសូមព្រះអង្គជួយឲ្យសេចក្តីជំនឿរបស់ផងយើងខ្ញុំបានជឿនចម្រើនកាន់តែច្រើនឡើងហើយឲ្យសេចក្តីស្រឡាញ់របស់ផងយើងខ្ញុំដោយការប្រព្រឹត្តហើយនឹងដោយការនិយាយស្ដីនិយាយសេចក្តីពិតដល់គ្នាទៅវិញទៅមកឲ្យរឹតតែកាន់តែខ្លាំងឡើងខាងទៀត ហើយសូមឲ្យសេចក្តីស្រឡាញ់របស់ផងយើងខ្ញុំបានចម្រើនកាន់តែច្រើនឡើងដោយនៅសេចក្តីចេះដឹងនឹងយកបល់គ្រប់ចំពោះដែលមកអំពីព្រះអង្គសូមរងជួយទូបង្គំយើងខ្ញុំឲ្យចម្រើនឡើងខាងឯសេចក្តីជំនឿសេចក្តីស្រឡាញ់ហើយខាងឯការកោតខ្លាចគ្រប់កោតខ្លាចដល់ព្រះអង្គហើយខាងឯព្រះគុណរបស់ផងព្រះអង្គសូមឲ្យកូនបានចម្រើនឡើងខាងឯព្រះគុណនឹងការស្គាល់ដល់ព្រះគ្រីស្ទយេស៊ូវកាន់តែច្រើនឡើង រាល់តែថ្ងៃខ្ញុំអរគុណព្រះអង្គព្រះបន្ទូលនេះហើយសូមឲ្យព្រះបន្ទូលនេះបាននៅជាប់ជាមួយទូបង្គំយើងខ្ញុំទូបង្គំទូសូមនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គ